ព័ត៌មានទី1នេះគឺជាព័ត៌មានពិស្ដារទី1ដែលខ្ញុំដកស្រង់ពីសារព័ត៌មានខ្លាំងច្បាស់ជាងគេគឺសារព័ត៌មាន Washington Post ណាខ្ញុំយកអត្ថបទ Washington Post បូកជាមួយនឹងសារព័ត៌មានផ្សេងៗទៀតផងដែរបើយោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន Washington Post ឲ្យដឹងថាសហរដ្ឋអាមេរិកឥឡូវនេះកំពុងត្រៀមបញ្ជូនកងកម្លាំងជាច្រើនពាន់នាក់បន្ថែមទៀតទៅតំបន់មជ្ឈមបូព៌ានេះបើតាមការបញ្ជាក់ឲ្យដឹងពីមន្ត្រីដែលសូមមិនបញ្ចេញឈ្មោះបាទក្នុងគណៈពេលដែលការចរចាកំពុងតែកើតមានឡើងហើយដែលលោកប្រធានាធិបតីសហរដ្ឋអាមេរិកកំពុងតែដាក់សម្ពាធកាន់តែខ្លាំងទៅលើប្រទេសអ៊ីរ៉ង់ឲ្យចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយដែលអាចបញ្ចប់ចំនួនដែលមានរយៈពេលជាច្រើនសប្តាហ៍នេះសហរដ្ឋអាមេរិកពេលនេះក៏កំពុងតែពិចារណានេះបើយោងតាមកាសែត Washington Post ណាតែពេលនេះសហរដ្ឋអាមេរិកក៏កំពុងតែពិចារណាលើលទ្ធភាពនៃការវាយប្រហារបន្ថែមឬក៏ធ្វើប្រតិបត្តិការនៅលើដីប្រសិនបើបទជបាញ់លែងមានប្រសិទ្ធភាពបទជបាញ់ពីបច្ចុប្បន្ននេះណាលែងមានប្រសិទ្ធភាពនេះបើយោងតាមមន្ត្រីសហរដ្ឋអាមេរិកបានថ្លែងឲ្យទៅបានរាយការណ៍ដោយសារព័ត៌មាន Washington Post កងកម្លាំងដែលចល័តចូលទៅក្នុងតំបន់នោះរួមមានកងទ័ពប្រហែលជា 6000 នាក់នៅលើនាវាផ្ទុកយន្តហោះ USS George W Bush និងនាវាចម្បាំងជាច្រើនគ្រឿងដែលអមដំណើរនេះបើយោងតាមមន្ត្រីបច្ចុប្បន្ននិងអតីតមន្ត្រីមួយចំនួនដែលបាននិយាយក៏ប៉ុន្តែសូមក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះកងកម្លាំងប្រហែលជា 4200 នាក់ផ្សេងទៀតបានទៅតាមក្រុមនាវាចម្លងទៅលើកមុនហើយបាទហើយនឹងកងម៉ារីនផងដែរគឺកងម៉ារីនបេសកកម្មទី11ដែលខ្ញុំបានផ្សាយជូនប្រហែលថ្ងៃមុនណាគឺចំនួន 4200 នាក់ទៅមុនហើយក៏ប៉ុន្តែទៅមិនតដល់ទេគឺរំពឹងថានឹងទៅដល់តំបន់មជ្ឈមបូព៌ាគឺក្បែរប្រទេសអ៊ីរ៉ង់នៅចុងខែនេះហើយព្រោះចល័តទ័ពចេញពីជប៉ុនទៅនោះបាទនឹងទៅដល់ចុងខែនេះហើយការបន្ថែមកម្លាំងហាក់ដូចជានឹងបញ្ចូលគ្នាជាមួយនឹងកងនាវាចម្បាំងដែលមានស្រាប់នៅតំបន់មជ្ឈមបូព៌ាខណៈដែលបទជបាញ់រយៈពេល2សប្តាហ៍ត្រូវបានកំណត់ថានឹងផុតនៅថ្ងៃទី22ខែមេសាបាទនិងនៅពេលដែលយោធាសហរដ្ឋអាមេរិកកំពុងតែបិទច្រកពាណិជ្ជកម្ម Hormuz មិនឲ្យមានចរាចរណ៍ចេញចូលនោះទេហើយបើតាមការរៀបរាប់របស់សារព័ត៌មាន Washington Post ឲ្យដឹងថាទាហានដែលបញ្ជូនទៅនេះគឺនឹងទៅចូលរួមជាមួយនឹងទាហានរបស់សហរដ្ឋអាមេរិកដែលមានស្រាប់នៅក្នុងតំបន់នេះចំនួនប្រមាណជា 50,000 នាក់ដែលមានស្រាប់ទៅហើយដែលកំពុងតែចូលរួមនៅក្នុងប្រតិបត្តិការនោះពីតំបន់ផ្សេងប៉ុន្តែសម្ដៅទៅលើច្រកនៅក្នុងប្រទេសអ៊ីរ៉ង់ការមកដល់នៃនាវាចម្បាំងបន្ថែមនឹងដាក់សម្ពាធកាន់តែខ្លាំងទៅលើអ៊ីរ៉ង់នឹងផ្ដល់ឲ្យឧត្តមនាវីនឹងផ្ដល់ឲ្យលោកនាយឧត្តមនាវី Brad Cooper គាត់ជាមេបញ្ជាការយុទ្ធភូមិភាគកណ្ដាលណានៅជំរឿសបន្ថែមទៀតបាទដើម្បីក្នុងពេលដែលការចរចាជាមួយនឹងអ៊ីរ៉ង់កំពុងតែធ្វើហើយបើសិនជាការចរចានេះបរាជ័យគឺលោកអាចនឹងមានជំរឿសបន្ថែមក្នុងការចាត់ចែងកងកម្លាំងរបស់លោកនេះបើយោងតាមលោក James Forgo នាយឧត្តមនាវីកងទ័ពជើងទឹកដែលបានចូលនិវត្តន៍និងជាសាកលវិទ្យាធិការនៅមជ្ឈមណ្ឌលយុទ្ធសាស្ត្រសមុទ្រនៅភាគខាងជើងរដ្ឋ Virginia ដោយឡែកលោកស្រី Caroline Leavitt ដែលជាអ្នកនាំពាក្យសេតាវិមានវិញបានប្រាប់នាយកព័ត៌មានកាលពីថ្ងៃពុធនេះថាវាជាក់ស្ដែងណាស់ដែលអ៊ីរ៉ង់ត្រូវតែព្រមព្រៀងតាមការចង់បានរបស់លោកប្រធានាធិបតីដើម្បីជាផលប្រយោជន៍សម្រាប់ប្រទេសអ៊ីរ៉ង់ខ្លួនឯងដែលក្នុងនោះរួមមានការមិនឲ្យមានអាវុធនុយក្លេអ៊ែរហើយនឹងការបើកច្រកសមុទ្រពាណិជ្ជកម្ម Hormuz ឡើងវិញបាទនេះគឺជាសេចក្តីរាយការណ៍ដែល Washington Post បានរាយការណ៍ហើយ Washington Post បានរាយការណ៍លម្អិតបន្ថែមប៉ុន្តែខ្ញុំសូមដកស្រង់តែចំណុចសំខាន់ប៉ុណ្្នឹងទេនៅក្នុងការវិវត្តមួយទៀតគឺអ្នកសម្របសម្រួលជាន់ខ្ពស់ប៉ាគីស្ថានឥឡូវនេះបានអញ្ជើញទៅដល់ទីក្រុងតេហេរ៉ង់ហើយទីក្រុងតេហេរ៉ង់ប្រទេសអ៊ីរ៉ង់នៅថ្ងៃពុធនេះហើយអ្នកដែលដឹកនាំប្រតិភូចូលរួមនៅក្នុងក្បួនប្រតិភូជាន់ខ្ពស់ហ្នឹងក៏មានលោកសេនាប្រមុខដែលជាមេបញ្ជាការកងទ័ពកំពូលរបស់ប្រទេសប៉ាគីស្ថានហ្នឹងក៏ទៅដែរគឺលោក Shahid Asim Munir មកលោកឧត្តមសេនីយ៍ Munir
ក៏លោកអញ្ជើញទៅដែរដើម្បីរៀបចំយ៉ាងណាឲ្យមានការចរចាដើម្បីពង្រឹងបទជបាញ់គ្នារវាងសហរដ្ឋអាមេរិកនិងប្រទេសអ៊ីរ៉ង់ដែលមានសັບនោះឲ្យវានៅបន្តទៀតបាទពីព្រោះវាទៅផុតនៅសប្តាហ៍ក្រោយនេះហើយលោកអ៊ីស្ម៉ាអែលបាក់ហ្គារីបាក់ហ្គាអេអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់បានថ្លែងនៅថ្ងៃពុធនេះផងដែរថាអ៊ីរ៉ង់បានផ្លាស់ប្ដូរសារជាមួយនឹងសហរដ្ឋអាមេរិកជាប្រចាំដែរតាមរយៈប៉ាគីស្ថានចាប់តាំងពីការចរចាដំបូងបានបញ្ចប់ដោយគ្មានកិច្ចព្រមព្រៀងនោះណាមួយនៅឡើយទេកាលពីថ្ងៃអាទិត្យកន្លងមកនេះហើយភាគីទាំងពីរមិនទាន់យល់ព្រមលើកិច្ចព្រមព្រៀងណាមួយដើម្បីជួបប្រជុំគ្នាជុំទី2នៅឡើយទេលោកប្រធានាធិបតីដូណាល់ត្រាំបានប្រកាសម្សិលមិញថាការជួបប្រជុំជុំទី2នេះអាចនឹងកើតមានឡើងនៅក្នុងសប្តាហ៍នេះក៏ប៉ុន្តែខាងអ៊ីរ៉ង់ក៏ថាមិនទាន់ដល់ពេលដែលឯកភាពគ្នាថាជួបប្រជុំជុំទី2នឹងឬទេបាទហើយក៏មានព័ត៌មានដែលបញ្ជាក់ថាគឺភាគីទាំងពីរបានព្រមព្រៀងគ្នាទៅលើក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងជបាញ់នឹងជាអចិន្ត្រៃយ៍ដែរក៏ប៉ុន្តែមិនទាន់មានការបញ្ជាក់ឲ្យច្បាស់លាស់នៅឡើយពីខាងភាគីអ៊ីរ៉ង់នៅឡើយទេដោយឡែកអ្នកស្រី Caroline Levitt ដែលជាអ្នកនាំពាក្យរបស់ SETA Women បានសម្ដែងនៅសុតិនិយមអំពីការចរចាដែលនឹងកើតមានឡើងនេះលោកស្រីបានប្រាប់អ្នកយកព័ត៌មាននៅ SETA Women នៅថ្ងៃនេះថាគឺយើងមានអារម្មណ៍ល្អអំពីទស្សនវិស័យនៃកិច្ចព្រមព្រៀងមួយដែលនឹងអាចសម្រេចបានដោយអ្នកស្រីបានបន្ថែមថាវាជាស្ដែងវាជាផលប្រយោជន៍របស់ប្រទេសអ៊ីរ៉ង់ប្រសិនបើបាទធ្វើតាមការចង់បានរបស់លោកប្រធានាធិបតីគឺបាទនេះគឺជាអ្វីដែលខាងសហរដ្ឋអាមេរិកចង់បានដោយដែលលោកប្រធានាធិបតីបាននិយាយហើយនិយាយទៀតគឺមិនចង់ឲ្យអ៊ីរ៉ង់មានអាវុធនុយក្លេអ៊ែរនោះទេបាទអញ្ចឹងនេះគឺជាការវិវត្តមួយទៀតណាដែលកំពុងតែកើតមានឡើងហើយព័ត៌មាននេះជាព័ត៌មានក្តៅនៅទូទាំងសហរដ្ឋអាមេរិកខ្ញុំជឿថាប្រភពដែលជាភាសាខ្មែរនៅកម្ពុជាបែបមិនទាន់បានផ្សាយទេពីព្រោះអីនៅទីនោះទៅព្រលឹមឡើងណាទៅព្រលឹមឡើងបាទហើយនៅនេះគេកំពុងតែផ្សាយប្រហែលម៉ោងទៅហើយបាទឥឡូវនេះចូលដល់ព័ត៌មានទី2គឺមានការខិតខំប្រឹងប្រែងពីខាងព្រឹទ្ធសភាសហរដ្ឋអាមេរិកជាលើកទី4ហើយដែលនាំមុខដោយគណៈបកសាធារណរដ្ឋបាទគណៈបកសាធារណរដ្ឋសំទោសដែលនាំមុខដោយគណៈបកប្រជាធិបតេយ្យបាទគណៈបកប្រជាធិបតេយ្យសូមអធិស្ឋានណាបាទក៏ប៉ុន្តែកិច្ចខិតខំប្រឹងប្រែងដើម្បីកំហិតអំណាចរបស់លោកប្រធានាធិបតីដូណាល់ត្រាំក្នុងការធ្វើសង្គ្រាមជាមួយនឹងប្រទេសអ៊ីរ៉ង់នេះបានបរាជ័យជាលើកទី4ដោយសារតែសមាជិកព្រឹទ្ធសភានៃគណៈបកសាធារណរដ្ឋបានច្រានចោលបោះឆ្នោតប្រឆាំងតែម្ដងគឺនៅក្នុងនោះគឺស្ទើរតែសម្លេងជាឯកច្ឆន្ទតែម្ដងណាបាទដោយមានសម្លេងគ្រប់គ្រងគឺ47ហើយនឹងប្រឆាំងគឺ52 47ហ្នឹងមានខាងលោក Rand Paul ដែលមកពីខាងគណៈបកសាធារណរដ្ឋម្នាក់ផងដែរហើយ52ហ្នឹងមានលោក John Fetterman មកពីខាងគណៈបកប្រជាធិបតេយ្យក៏ទៅប្រឆាំងដែរបាទអញ្ចឹងបានន័យថាបកហ្នឹងក៏ដើរផ្ទុយគ្នាមួយទៅមួយមកបាទអត់មានបានលទ្ធផលដដែលដោយឡែកសមាជិកព្រឹទ្ធសភាម្នាក់ទៀតគឺលោក Jim Justice ដែលមកពីរដ្ឋ West Virginia គាត់ជា Republican សាធារណរដ្ឋដែរគាត់មិនបានបោះឆ្នោតទេបាទគាត់បដិសេធមិនបោះឆ្នោតបាទអញ្ចឹងដូច្នេះគឺលោកប្រធានាធិបតីនៅតែមានសិទ្ធិក្នុងការធ្វើសង្គ្រាមនៅឡើយដោយបើតាមច្បាប់បើសិនជាមិនបានសុំការអនុញ្ញាតពីព្រឹទ្ធសភាទេគឺបាទលោកមានពេល60ថ្ងៃនៅក្នុងការធ្វើសង្គ្រាមហើយអាចសុំពន្យាពេលរយៈពេល30ថ្ងៃទៀតសរុបទាំងអស់90ថ្ងៃក្នុងការដកទ័ពមកវិញបាទប៉ុន្តែតើការកំណត់នេះមកដល់លោកប្រធានាធិបតីគោរពតាមឬយ៉ាងណាជាអត់ទាន់ដឹងដែរពីព្រោះខាងព្រឹទ្ធសភាខ្លះជាពិសេសខាងគណៈបកសាធារណរដ្ឋគាត់គ្រាន់តែនិយាយថាគាត់គ្រាន់ចង់ឲ្យលោកប្រធានាធិបតីមកពិភាក្សាជាមួយនឹងព្រឹទ្ធសភាសិនមុននឹងធ្វើសង្គ្រាមពីព្រោះនេះវាជាការតម្រូវតាមច្បាប់ដែលមានតាំងពីឆ្នាំ1970ទសវត្សរ៍1970ដែលតម្រូវឲ្យលោកប្រធានាធិបតីធ្វើដូច្នេះប៉ុន្តែលោកត្រាំលោកមិនប្រើយន្តការនឹងទេលោកទៅឆាវតែម្នាក់ឯងតែម្ដងសូម្បីតែសម្ព័ន្ធមិត្តក៏មិនបានដឹងជាមុននោះដែរបាទអញ្ចឹងគឺសង្គ្រាមនេះនៅសហរដ្ឋអាមេរិកគេប្រើពីថាសង្គ្រាមដែលមិនមានប្រជាប្រិយភាពក៏ប៉ុន្តែសមាជិកព្រឹទ្ធសភានៅតែដែលមកពីខាងគណៈបករបស់លោកប្រធានាធិបតីនៅតែឈរយ៉ាងរឹងមាំនៅពីខាងក្រោយលោកប្រធានាធិបតីដដែលបាទ
ព័ត៌មានទី3បាទព័ត៌មានទី3នេះគឺជាការវិវត្តមួយគួរឲ្យចាប់អារម្មណ៍មែនទែនហើយចាំចុងព័ត៌មានហ្នឹងចាំខ្ញុំចែករំលែកចំណេះដឹងបន្តិចដែលខ្ញុំធ្លាប់បានចែកកន្លងមកហ្នឹងគឺបាទតាមការបញ្ជាក់របស់លោកប្រធានាធិបតី Donald Trump នៅថ្ងៃនេះលោកបានបញ្ជាក់ថាចិនបានយល់ព្រមមិនបញ្ជូនអាវុធទៅប្រទេសអ៊ីរ៉ង់ទេហើយចិនបានសម្ដែងនៅសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងចំពោះការខិតខំប្រឹងប្រែងរបស់សហរដ្ឋអាមេរិកក្នុងការខិតខំបើកច្រកពាណិជ្ជកម្ម Hormuz ឡើងវិញការអះអាងនេះត្រូវបានធ្វើឡើងខណៈដែលទីក្រុង Washington និងទីក្រុងប៉េកាំងខិតខំស្វែងរកវិធីបន្ធូរបន្ថយភាពតានតឹងមុនពេលកិច្ចចរចាដ៏សំខាន់រវាងលោកប្រធានាធិបតី Donald Trump ជាមួយនឹងលោកប្រធានាធិបតីចិន Xi Jinping ទំនាក់ទំនងដ៏ចម្រូងចម្រាសយូរអង្វែងរវាងប្រទេសទាំងពីរត្រូវបានសាកល្បងបន្ថែមទៀតដោយការចោទប្រកាន់របស់សហរដ្ឋអាមេរិកថាប្រទេសចិនកំពុងជួយយោធាអ៊ីរ៉ង់ដោយសម្ងាត់ហើយនឹងក៏មានកំហឹងនៅក្នុងទីក្រុងប៉េកាំងវិញដែរថានាវារបស់ខ្លួនអាចនឹងទៅរងការវាយប្រហារនៅពេលដែលលោកប្រធានាធិបតី Donald Trump បិទច្រក Hormuz បន្ថែមទៅលើការខិតខំបិទរបស់អ៊ីរ៉ង់បាទហើយបើតាមសេចក្តីរាយការណ៍គឺលោកប្រធានាធិបតីសហរដ្ឋអាមេរិកលោកDonald Trump មានគម្រោងជួបគ្នាជាមួយនឹងលោកប្រធានាធិបតីចិន Xi Jinping នៅខែក្រោយក៏ប៉ុន្តែពេលវេលាជាក់លាក់គេមិនទាន់បានបញ្ជាក់ឲ្យសាធារណជនដឹងនៅឡើយទេបាទគឺក្នុងពេលកន្លងមកគឺលោកប្រធានាធិបតី Donald Trump គ្រោងទៅធ្វើទស្សនកិច្ចនៅប្រទេសចិននៅខែមីនាណាក៏ប៉ុន្តែដោយសារតែមានបញ្ហាសង្គ្រាមនៅតំបន់ប្រជុំបូព៌ានេះគឺលោកប្រធានាធិបតីក៏ផ្អាកការធ្វើដំណើរដល់សិនឥឡូវនេះគឺស្ថិតនៅក្នុងស្ថានភាពនេះគឺលោកអាចនឹងឆ្លៀតទៅបាននៅខែក្រោយនេះស្ថានទូតចិនប្រចាំទីក្រុង Washington បានបដិសេធមិនធ្វើអត្ថាធិប្បាយលើការបង្ហោះតាមបណ្ដាញ Truth Social របស់លោក Trump ទេប៉ុន្តែបាននិយាយថាទីក្រុងប៉េកាំងមានជំហរគោលបំណងច្បាស់លាស់និងមិនលំអៀងទេទៅលើចំនួននេះប្រទេសចិនតែងតែធ្វើសកម្មភាពដោយប្រុងប្រយ័ត្ននិងមានទំនួលខុសត្រូវលើការនាំចេញផលិតផលយោធាហើយការអនុវត្តការគ្រប់គ្រងយ៉ាងតឹងរ៉ឹងស្របតាមច្បាប់របស់ប្រទេសចិននេះបើតាមអ្នកនាំពាក្យលោកលាវពេងយូបានថ្លែងមន្ត្រីចិនមានការខឹងសម្បារយ៉ាងខ្លាំងចំពោះការបិទផ្លូវកប៉ាល់និងចូលកំពង់ផែអ៊ីរ៉ង់ដែលលោកតាមបានបញ្ជាឲ្យធ្វើចាប់តាំងពីថ្ងៃច័ន្ទមកនេះហើយបានព្យាយាមស្វែងរកឲ្យការពន្យល់ឲ្យបានច្បាស់លាស់ពីសេតវិមាននេះបើតាមមន្ត្រីចិនម្នាក់ដែលបានដឹងអំពីបញ្ហានេះហើយបានថ្លែងក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបាទអញ្ចឹងគឺខ្ញុំបានធ្លាប់ជម្រាបប្រិមត្តហើយគឺកាលពីប្រហែលថ្ងៃមុននោះគឺមានព័ត៌មានលេចឡើងថាចិនបានត្រៀមបញ្ជូនអាវុធជាពិសេសគឺប្រព័ន្ធការពារដែនអាកាសហ្នឹងទៅឲ្យប្រទេសអ៊ីរ៉ង់បាទដោយដកសំប្រភពព័ត៌មានចារកម្មដែលបានលេចធ្លាយហើយដូចដែលខ្ញុំបានធ្លាប់បានជម្រាបជូនប្រិមត្តអញ្ចឹងគឺព័ត៌មាននេះមិនមែនជាការលេចធ្លាយដោយចៃដន្យទេគឺមន្ត្រីគេធ្វើជាបាយធ្លាយឲ្យអ្នកសារព័ត៌មានផ្សាយដើម្បីគេយករឿងហ្នឹងមកនិយាយវិញថាឥឡូវនេះមហាជនបានដឹងអញ្ចឹងឥឡូវលោកត្រាំលោកប្រកាសថាចិនបានដកថយវិញឃើញទេបាទអញ្ចឹងដូច្នេះបើសិនជាអ្វីៗកើតមានឡើងដូចអ្វីដែលលោកប្រធានាធិបតី Donald Trump បានមានប្រសាសន៍មែនបង្ហោះមែនគឺយើងដឹងហើយថាទួនាទីរបស់សារព័ត៌មានបាទឬក៏យើងនិយាយចេះវិញថាមន្ត្រីយោធារបស់សហរដ្ឋអាមេរិកមានភាពវៃឆ្លាតនៅក្នុងការធ្វើឲ្យលេចធ្លាយព័ត៌មានដើម្បីបញ្ជាបញ្ហាណាមួយឃើញទេដូច្នេះគាត់nakដឹងរឿងហ្នឹងមួយអាចចិនគាត់រីករាយថយវិញបាទឬក៏គាត់នៅបញ្ជូនដែរបញ្ជូនដោយស្កាត់ជាងហ្នឹងយ៉ាងម៉េចឬក៏យើងមិនដឹងដែរណាបាទឲ្យក៏វាចឹងហើយណាក៏ការអនុវត្តរបស់ចិនផែនការរបស់ចិនពិបាកក្នុងការអនុវត្តជាងមុនចឹងហើយបានត្រឡប់មករឿងចាស់ឡើងវិញដែលខ្ញុំនិយាយក្នុងពេលដែលកម្ពុជាមានចំនួនគ្នាជាមួយនឹងថៃខ្ញុំប្រាប់ទៀតថាប្រយ័ត្នមែនតើព័ត៌មានដែលចេញពីប្រភពយោធាថៃពីព្រោះគេប្រើសារព័ត៌មានរបស់គេគេដឹងគេចេះប្រើពីព្រោះតាក់តិចអស់ហ្នឹងរៀនគ្រូតែមួយទេក្នុងការបញ្ចេញព័ត៌មានដើម្បីសន្ធប់ទៅលើគេហៅថាមតិសាធារណៈឬក៏សាធារណមតិបាទឬក៏ពិភពលោកឲ្យបានដឹងរឿងហ្នឹងបាទគេធ្វើជាបាយធ្លាយគេធ្វើជាលេចមកចេញឲ្យយើងបាទដូច្នេះយើងអត់ដឹងពេលខ្លះអ្នកសារព័ត៌មាន
ងាររបស់គាត់មកគេឲ្យយើងទៅផ្សាយក៏ប៉ុន្តែបើអ្នកខ្លះមួយចំនួនទៀតដែលមិនដឹងយើងយកទៅសូតាមគេជួនកាលគេបង្កើតព័ត៌មានមិនពិតមួយចំនួនគេបញ្ចេញមកហើយយើងអត់ដឹងយើងសូតាមគេអានឹងយើងទៅបានគេប្រើប្រកបដោយប្រសិទ្ធភាពដោយមិនដឹងខ្លួនបើអញ្ចឹងបានតែខ្ញុំនិយាយកន្លងមកគឺព័ត៌មានចេញពីយោធាថៃពេលដែលចម្បាំងហ្នឹងគឺប្រយ័ត្នមែនតើណាប្រយ័ត្នបាទហើយដូចជាថ្ងៃនេះចឹងឃើញថ្ងៃនេះចឹងព័ត៌មានទី1ដែលខ្ញុំជម្រាបហ្នឹងគឺ Washington Post គាត់បែកធ្លាយព័ត៌មានអ្នកនិយាយឲ្យគាត់ដឹងមុនថាអាមេរិកលើកបញ្ជូនទៅហ៊ានរាប់ពាន់អ្នកទៅហើយមានទាំងកប៉ាល់ USS George W Bush ផងដែរដាក់ទៅហ៊ានបាន 6000 អ្នកលើឡើងគឺចង់តេស្តស្ថានភាពការមួយទៀតបាទដើម្បីក្របសង្កត់ទៅលើតុកចរចាបាទថាព័ត៌មានហ្នឹងចេញមកយ៉ាងដែរបាទដូច្នេះនឹងឬជារឿងវាតាក់ទិចហ្នឹងមានទាំងអស់បាទកាលណាដូចដែលខ្ញុំបាននិយាយក្នុងពេលកន្លងមកខ្ញុំនៅពេលដែលចំនួនប្រដាប់អាវុធកើតឡើងហ្នឹងគឺបាទសង្គ្រាមការទូតសង្គ្រាមព័ត៌មានហ្នឹងគឺបុកខ្លាំងសំខាន់អ្នកណាបកកែតែប្រាស់តិចនិចនឹងយ៉ាងម៉េចមាន channel ណាមានច្រកយ៉ាងម៉េចអានោះគឺគេមើលពេលហ្នឹងហើយបាទចឹងអូខេហ្នឹងចែករំលែកបន្ថែមនៅចំណេះដឹងបន្តិចប៉ុណ្ណឹងមិនមែនដែលខ្ញុំធ្វើការងារខាងហ្នឹងគឺខ្ញុំធ្វើសារព័ត៌មានហ្នឹងសារព័ត៌មានវាយូរពេកហើយយើងឃើញឲ្យរឿងហ្នឹងដដែលឃើញទេចឹងបានប្រិមត្តណាដែលតាមដានព័ត៌មានយូរហើយក៏គាត់ដឹងដែរបាទប៉ុន្តែអ្នកណាថ្មីគឺខ្ញុំបញ្យល់ចឹងដូចថ្មីចឹងក៏ប៉ុន្តែការពិតមិនមែនជារឿងថ្មីវាជារឿងដែលកើតឡើងគ្រប់រាល់ពេលដែលមានចំនួនប្រដាប់អាវុធបែបហ្នឹងកើតឡើងបាទអញ្ចឹងចូលដល់ព័ត៌មានចុងក្រោយបាទព័ត៌មានចុងក្រោយនេះគឺតាក់ទងជាមួយនឹងកម្ពុជានិងថៃបាទព័ត៌មាននេះគឺនៅខាងកម្ពុជាគឺផ្សាយទៅលំទូលាយទៅហើយប៉ុន្តែខ្ញុំគ្រាន់តែយកមកជម្រាបភាសាទៀតដើម្បីឲ្យបានប្រិមិត្តបានដឹងនៅក្នុងកម្មវិធីនេះក្រែងលុយចៃដល់មិនបានទៅតាមដាននៅខាងប្រភពរដ្ឋាភិបាលឬក៏នៅខាងភាគីថៃបាទឥឡូវសូមចាប់ផ្ដើមពីខាងភាគីរបស់ខាងកម្ពុជាមុនគឺក្រសួងការពារជាតិកម្ពុជាតាមរយៈអ្នកនាំពាក្យគឺអ្នកស្រីម៉ាលីសុជាតាបាទអ្នកស្រីឧត្តមសេនីយ៍ឯកម៉ាលីសុជាតាក៏បានបញ្ជាក់ថាកម្ពុជាបានបដិសេធចំពោះព័ត៌មានដែលបានផ្សព្វផ្សាយតាមបណ្ដាញសង្គមនិងសារព័ត៌មានថៃដែលបានផ្សាយជាបន្តបន្ទាប់ដែលថាកម្ពុជាបានស្នើបើកច្រកដឹកជញ្ជូនទំនិញសង្គ្រោះបន្ទាន់គឺបើតាមអ្នកស្រីម៉ាលីសុជាតាគឺបានបញ្ជាក់ថានេះជាព័ត៌មានคล้ายៗនិងផ្ទុយពីការពិតក្នុងចេតនាដើម្បីបង្កការបំភាន់សាធារណមតិជាតិនិងអន្តរជាតិបាទអ្នកស្រីបានបន្ថែមថាថៃបានបិទច្រកព្រំដែនដោយឯកតោភាគីដូច្នេះប្រសិនបើចង់បើកឡើងវិញវាក៏ជាការទទួលខុសត្រូវរបស់ថៃក្នុងការបើកឡើងវិញជាឯកតោភាគីផងដែរហើយកម្ពុជាតែងតែបានត្រៀមខ្លួនជាស្រេចដើម្បីឆ្លើយតបដោយសមស្របនិងត្រឹមត្រូវបាទអញ្ចឹងអ្នកស្រីបានសម្ដែងនៅការខកចិត្តដែរដែលមានព័ត៌មានបែបនេះកើតឡើងដែលធ្វើឲ្យមានការភ័ន្តច្រឡំហើយអ្នកស្រីបានស្នើឲ្យតាមដានប្រភពព័ត៌មានផ្លូវការពីខាងរដ្ឋាភិបាលបាទហើយនឹងប្រភពដែលមានការផ្ទៀងផ្ទាត់ច្បាស់លាស់បាទនេះគឺខាងភាគីកម្ពុជាដោយឡែកខាងភាគីថៃវិញគឺកាសែត The Nation ក៏បានផ្សាយដែរកាសែត The Nation បានផ្សាយដោយដកស្រង់ខាងកងទ័ពជើងទឹកភូមិន្ទថៃបាទបានបញ្ជាក់កាលពីថ្ងៃអង្គារក៏បានបដិសេធការអះអាងនៅលើបណ្ដាញសង្គមដែលថាប្រទេសថៃនឹងបើកផ្លូវមួយតាមបណ្ដោយព្រំដែនចន្ទបុរីត្រាតដើម្បីអនុញ្ញាតឲ្យមានការដឹកជញ្ជូនសម្ភារៈសង្គ្រោះពីប្រទេសថៃមកកម្ពុជាដោយហៅរបាយការណ៍នោះថាជារឿងមិនពិតនិងពណ៌នាថាជាព័ត៌មានคล้ายៗប្រភពមួយពីកងទ័ពជើងទឹកបាននិយាយថាមិនមានសំណើផ្លូវការរបស់កម្ពុជាក្នុងការបើកច្រកព្រំដែនឡើងវិញនោះទេគឺថាកម្ពុជាអត់មានបានស្នើទៅទេដូច្នេះបើទោះបីជាយ៉ាងណាក៏ដោយគឺគេមិនស្នើទៅផ្ទាល់ទៅកងទ័ពទេគឺបើមានច្បាប់ជាកម្ពុជាអនុវត្តតាមនីតិផ្លូវការនីតិវិធីផ្លូវការគឺមិនមែនមកផ្លូវកាត់បែបនេះទេអ្នកដែលបានថ្លែងនេះគឺលោកឧត្តមនាវីឯកបារ៉ាច់រតនាឆៃយ៉ាផានអ្នកនាំពាក្យកងទ័ពជើងទឹកភូមិន្ទថៃបាននិយាយថាប្រសិនបើកម្ពុជាចង់បានជំនួយកម្ពុជាគួរតែប្រើប្រាស់បណ្ដាញការទូតដែលមានស្រាប់បាទលោកបន្ថែមថាកងទ័ពជើងទឹកមិនមានគោលនយោបាយបើកច្រកព្រំដែនឬផ្លូវឆ្លងកាត់ឡើងវិញទេហើយនឹងបន្តអនុវត្តវិធានការត្រួតពិនិត្យព្រំដែនយ៉ាងតឹងរ៉ឹងស្របតាមច្បាប់និងតម្រូវការសន្តិសុខជាតិអ្នកនាំពាក្យរូបនេះបាននិយាយថាការផ្សព្វផ្សាយអំពីការអះអាងនេះ
ប្រឈមនឹងការបំភាន់សាធារណមតិនិងអាចคล้ายទៅជាផ្នែកមួយនៃការប៉ុនប៉ងជាបន្តបន្ទាប់ដើម្បីញុះញង់អារម្មណ៍តាមរយៈការផ្សាយព័ត៌មានមិនពិតលោកបាននិយាយថាកងទ័ពជើងទឹកកំពុងតាមដានរោគប្រភពនៃសេចក្តីរាយការណ៍នោះហើយនឹងចាត់វិធានការផ្លូវច្បាប់ប្រឆាំងនឹងអ្នកណាដែលត្រូវបានរកឃើញថាបានផ្សព្វផ្សាយព័ត៌មានមិនពិតខណៈដែលជំរុញឲ្យសាធារណជនពិនិត្យមើលប្រភពផ្លូវការជាមុនសិនមុននឹងចែកចាយតាក់ទងនឹងបញ្ហាដ៏រសើបនេះបាទអញ្ចឹងគឺខាងថៃក៏បានបដិសេធកម្ពុជាក៏បានបដិសេធដែរណាបាទអញ្ចឹងខ្ញុំជូនប៉ុណ្ណឹងពីខាងក្រសួងការបរទេសការពារជាតិកម្ពុជាហើយនិងសារព័ត៌មាន The Nation របស់ថៃហើយមានព័ត៌មានមួយនេះបាទគឺខ្ញុំឃើញមានវែងល្អហើយខ្ញុំមិនទាន់មានបានពេលយកមកថតឲ្យជូនប្រិមិត្តផងដែរគឺរវល់ខ្លួនឯងចូលទាំងម៉ោងផ្សាយមិនទាន់មកគឺនៅខាងជប៉ុនបាទខាងជប៉ុនឥឡូវហ្នឹងគឺតាំងពីក្នុងសប្តាហ៍ហ្នឹងគឺមានការបន្ធូរបន្ថយលើការច្បាប់នាំចេញអាវុធបាទក្រោមការដឹកនាំរបស់នាយករដ្ឋមន្ត្រីថ្មីបាទគឺគាត់បន្ធូរបន្ថយនៃការរដ្ឋបတ်លើការនាំអាវុធចេញអញ្ចឹងហើយមានប្រទេសច្រើនណាស់មានហ្វីលីពីនមានអីហ្នឹងខាងនៅអឺរ៉ុបអីហ្នឹងកំពុងតែតាក់ទងមកដើម្បីសុំទិញអាវុធទាំងអស់នោះពីប្រទេសជប៉ុនដោយសារតែខាងសហរដ្ឋអាមេរិកនេះគឺកំពុងជាប់ដៃនឹងសង្គ្រាមដល់ទៅ2អញ្ចឹងប្រហែលជាអ្វីដែលកំងទិញហ្នឹងគឺมันបានភ្លាមมันបានត្រូវចំណាយពេលរងចាំយូរជំរំបានបាទអញ្ចឹងដូច្នេះគឺឥឡូវងាកទៅរកប្រភពនៅខាងជប៉ុនអញ្ចឹងឥឡូវយើងពិនិត្យមើលណាពិនិត្យមើលពិភពលោកឥឡូវចាប់ផ្ដើមគេថារថប្រណាំងសព្វាវុធឡើងវិញ arm race បាទគឺរថប្រណាំងសព្វាវុធឡើងវិញអញ្ចឹងគឺម្នាក់ខិតខំរកប្រភពអាវុធណាដែលអាចយកមកប្រើប្រាស់ដើម្បីការពារជាតិរបស់ខ្លួននេះបាទពីព្រោះអាវុធជប៉ុនបាទបើទោះបីជាមិនមានការនាំចេញច្រើនឬក៏មានការរដ្ឋបတ်មែនក៏ប៉ុន្តែជប៉ុននៅតែចំណាយច្រើនទៅលើការផលិតបាទអាវុធតាំងយន្តហោះទាំងរថក្រោយនៅក្នុងប្រើប្រាស់សម្រាប់ការពារខ្លួនរបស់ខ្លួនហើយមានគុណភាពល្អទៀតបាទនេះជាព័ត៌មានសំខាន់ណាស់ចាំបើសិនជាមានពេលទំនេរខ្ញុំនឹងខិតខំសង្ខេបព័ត៌មាននេះជូនប្រិមិត្តឲ្យបានដឹងបន្ថែមទៀតដើម្បីជាចំណេះដឹងបន្តខ្លួនផងដែរបាទអញ្ចឹងអរគុណប្រិមិត្តចាដែលបានចូលមកទទួលយកការចែករំលែកព័ត៌មានរបស់ខ្ញុំនេះបាទសូមជម្រាបលាសម្រាប់អ្នកដែលមកតាមដានព័ត៌មានណាឥឡូវនេះសូមឆ្លៀតឱកាសនេះឆ្លើយសំណួរខ្លីៗជាមួយនឹងប្រិមិត្តបន្តិចមកបាទដើម្បីបាទសូមឆ្លើយសំណួរតិចណាបាទបើឆ្លើយបានប៉ុណ្ណាបានប៉ុណ្ណឹងបើមិនបានទេសូមអធិស្ឋានណាក្រោមគេភាវីទៅចូលភាវីណាបាទអរគុណភាវីសារ៉ាន់តាន់អរគុណនឹងជូនពរឆ្នាំថ្មីដល់លោកកឹមសេងនិងក្រុមគ្រួសារសូមជួបប្រទះតែនឹងពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាឡើងបាទសាធុបាទសារ៉ាន់បាទអរគុណច្រើនលោកគ្រូសួនកេងលោកគ្រូមានប្រសាសន៍តែសរុបមកយើងម្នាក់ទៅឆ្លាតតាមក្រតិស័កស្តៀងសត្វទន្សាយបាទលោកគ្រូបានអញ្ចឹងហើយលោកគ្រូហ្នឹងយើងមិនអាចមើលតែមួយហ្នឹងចេះគ្រប់រឿងទេបាទគឺយើងត្រូវមានការបត់បែនទៅមើលតាមស្ថានភាពអញ្ចឹងហើយបានគេថា media literacy ហ្នឹងសំខាន់ណាស់គឺយើងចេះដឹងអំពីតាមដានព័ត៌មានមួយចំនួន